ជំរាបសួរខ្ញុំបាទឈ្មោះម៉ាក់រិនជាឆ្នាំទីច្រើនមកពីខេត្តបាត់ដំបងថ្ងៃនេះដែរខ្ញុំពិតជាមានចំណាប់អារម្មណ៍ដែលស្វែងយល់មែនទែនដែលខ្ញុំបានមករៀនសូត្រអំពីបងជាពិសេសបានសិក្សាស្វែងយល់អំពីបំណងថាតើបំណងគាត់ធ្វើអ្វីខ្លះអញ្ចឹងខ្ញុំបានយល់ដឹងពីបំណងទី1គឺការផ្ដល់ជាកន្លែងស្នាក់នៅហេតុដំឲ្យយុវជនដូចជាសិស្សានុសិស្សដែលគាត់មកតាមខេត្តឬក៏នៅទីភ្នំពេញមករៀនសូត្រអញ្ចឹងហើយគាត់អាចដាក់ពាក្យស្នើសុំក្នុងការស្នាក់នៅបានសម្រាប់ការបន្តសិក្សាមួយទៀតខ្ញុំបានយល់ដឹងអំពីជាមួយបងដែលគាត់ចេះនៅពីជីវប្រវត្តិការប្រវត្តិនៃការសិក្សារបស់គាត់ហើយជាតិតស៊ូការដឹកនាំរបស់គាត់គឺអមមែនតើហើយការមករៀននេះដែរគឺខ្ញុំទទួលបានមេរៀនជាច្រើនសម្រាប់អភិវឌ្ឍខ្លួនឯងជាពិសេសគឺការដឹកនាំខ្លួនឯងតែម្ដងអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតគឺកន្លែងបំណងនេះគឺគេផ្ដល់ជាកន្លែងស្នាក់នៅឲ្យយុវជនដែលគាត់អាចដាក់ពាក្យស្នើសុំមកបានអញ្ចឹងណាអ្វីដែលខ្ញុំទទួលបានខ្ញុំមានលក្ខណៈអរគុណច្រើន